បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំយកកម្មវិធី CorelDraw មកបង្ហាញពីរបៀបនៃការគូសស្លឹកឈើបាទអញ្ចឹងយើងបើកកម្មវិធី CorelDraw មកដល់បងប្អូនមកបន្តមកទៀតខ្ញុំចុចលើ New Document ខ្ញុំរើសទំហំក្រដាសកិច្ចការនេះខ្ញុំយក A4 ហើយខ្ញុំយកប្រភេទក្រដាសប្តេកចុច OK បាទអញ្ចឹងយើងបានផ្ទាំងកិច្ចការយើងជាក្រដាស A4 តោះមកទៀតដើម្បីគូសលបជ្រើបានអញ្ចឹងខ្ញុំត្រូវការគូសជាប៉ូលីហ្គនហើយខ្ញុំយកជ្រុងវា4បាទបែបនេះបាទអញ្ចឹងខ្ញុំធ្វើការបង្វិលវាបិឆោបង្វិលវាបិឆោបែបនេះមុំ360 270មុំ270 បាទបន្ទាប់មកទៀតខ្ញុំ convert វាទៅ curl ឬក៏ខ្ញុំចូល object convert ឬក៏ចុច control q បាទបន្ទាប់មកទៀតខ្ញុំចូលនៅក្នុង shape tool ឬក៏យើងចុច s10 បាទហើយខ្ញុំគ្លិចលើត្រង់កន្លែងខ្ញុំដកកន្លែងនេះចេញ អានេះដ <Dartmouth> ូច <TF> គ <the> ្ន <organizational> ាខ <fraction character> ្ញុំដកវាចេញកន្លែងនេះខ្ញុំដូចគ្នាខ្ញុំស្លេចវាបែបនេះខ្ញុំដកវាចេញបាទតុំទៀតខ្ញុំធ្វើការ add វាដល់នេះយើងបានព្រោះនេះយើងទាញវាមកបាទអានេះដូចគ្នាទាញវាមកបាទហើយត្រង់នេះដូចគ្នាខ្ញុំធ្វើការ add ទៀងយើងវាចេញបានរៀង structure អានេះខ្ញុំធ្វើឲ្យវាផតចូលក្នុងបន្តិចអានេះប៉ောင်းបាទដូចគ្នាស្រង់នេះដែរទៀងវាចុះមកក្រោមបន្តិចអានេះយើងទៀងវាប៉ောင်းបន្តិចមកញុំបានរៀង structure នេះខ្ញុំរុញវាឡើងមកលើបន្តិចបាទនេះ កត់តាមរំប៉ុណ្ណឹងតទៅទៀតគឺខ្ញុំពូកកាចាក់ពណ៌ structure ចូលបាទអញ្ចឹងយើងបានខ្ញុំត្រូវការបង្វល់វាតិចបាទហើយយើងអាចកែតម្រូវវាតិចទៅឲ្យវាមើលទៅវា smooth នេះកន្លែងនេះខ្ញុំទាញវាតិចបាទគឺវាមើលទៅឃើញស្អាតស្អាតហើយ តោះមកទៀតខ្ញុំធ្វើការចាក់នៅអឺជា size lecture បាទអញ្ចឹងខ្ញុំគូសវាត្រង់ចំណុចនេះដាក់ដាក់វាត្រង់នេះហើយខ្ញុំចុចវាត្រង់នេះមួយទៀតផ្នែកនេះហើយខ្ញុំឃើញចូលមក set 2ខ្ញុំអាចប្រិយវាធំបន្តិចទៅហើយវាមើលឃើញច្បាស់បន្តិច បានហើយអានេះត្រង់នេះដែរគឺខ្ញុំធ្វើការដកវា add eva time នឹង convert វាទៅ convert វាទៅចាក់ពណ៌វាសិនឲ្យវាពណ៌ផ្សេងបាទបែបនេះខ្ញុំអាចធ្វើការពុតវា shape 2 tien វាតិច អាចដើមនេះទៅបានហើយអានេះដូចគ្នាខ្ញុំទាញវាធំបន្តិចទៅបានអញ្ចឹងយើងបានបែបនេះតោះមកទៀតខ្ញុំធ្វើការ trim បាទអញ្ចឹងខ្ញុំ select រូបទី1ពកក្រហមនេះ select រូបទី2ធំទៀតខ្ញុំចុច trim បាទអញ្ចឹងយើងបានដកអនិច្ចទៅយើងឃើញហ៎បាទធំទៀតខ្ញុំធ្វើការបង្រួមមានតិច ង្រួមវាហើយខ្ញុំកាមមូវាដាក់បែបនេះនឹងធ្វើការបង្វិលវាបង្វិលវាទៅបានបង្វិលវាខ្ញុំមូវាបន្តិចដាក់មកត្រង់នេះដូចគ្នាខ្ញុំបព្វលខ្ញុំរួមវាទូចបន្តិចបរិយាកវាធំវិញមកល្មមដែលយើងគិតថាវាសមរមជាមួយនឹង structure របស់យើងហ្នឹងខ្ញុំបង្វិលវាបែបនេះ ខ្ញុំមើលវាបន្តិចមកដល់ដល់មិនទៅបាទតំទីខ្ញុំស្លេចលើវាស្លេចលើទី2នេះខ្ញុំត្រីមវាទៀតបាទអញ្ចឹងខ្ញុំធ្វើកម្មមូលខាងនេះម្ដងបាទបន្ទាប់ទៀតខ្ញុំពវលវាពវលវាទៅបាទនឹងធ្វើកម្មមូលវាទៀតមូលវាដាក់ថានេះហើយយើងធ្វើការបរួមវាទូចតិច ឯមູ່ដាក់មកលមមសំរុំដែលយើងចង់កត់ថាវាសំបាទបន្តមកទៀតខ្ញុំធ្វើការ trim មួយទៀតហើយធ្វើការមູ່ខ្ញុំមູ່ទៅលើទៀតហើយខ្ញុំអាចដាក់វាខាងไหนក៏វល់វាទៅ មូបីនេះដាក់ app មួយល្មមហើយយើងគេថាសំរុំបាទខ្ញុំ move នេះមកខាងនេះចុចខាងនេះ trim អូខេដោយគ្នាខ្ញុំ move វាមកត្រង់នេះដោយ1720 ខ្ញុំបវលវាខ្ញុំទាញអអរង្វល់នៅខាងនេះខ្ញុំបវលវាបែបនេះបាទហើយខ្ញុំក៏រួមវាទូបន្តិចបាទហើយខ្ញុំចុចលើវានេះហើយខ្ញុំចុច trim អូខេខ្ញុំមើលទៅថាវាបានសំរុំជា structure ហើយអញ្ចឹងខ្ញុំដាក់ outline វាអត់មានបាទខ្ញុំឃើញបាន structure មួយចំនេះ master ចឹងខ្ញុំធ្វើការ copy វាមកខាងនេះបាទខ្ញុំបានខ្ញុំធ្វើការត្រឡប់វាបែបនេះបាទហើយអាស្លាកខាងនេះខ្ញុំបរួរវាទូចតិចបាទបាទតទៅទៀតខ្ញុំធ្វើការ copy នេះខ្ញុំបរឡប់វាហើយខ្ញុំទាញមុំវាដាក់ទៅនេះខ្ញុំបិវលវា OK ខ្ញុំមើលវាដាក់ចោលបាទហើយយើងធ្វើការបារួមវាតិចស្លឹកទាំង3ហ្នឹងគឺវាមិនទំហំប៉ុនគ្នាទេបាទអញ្ចឹងយើងបាន structure បែបនេះបាទនេះយើងអាចដាក់តម្រូវតាមមកសំរុំទៅហើយមើលទៅវាសំជាធម្មជាតិបាទ ចឹងយើងបានរៀប structure ហើយបាទហើយអានេះខ្ញុំអាចគូសវាបន្ថែមខ្ញុំអាចយក blazer blazer 2នេះ klik ត្រង់ចំណុចនេះយើងធ្វើជាតងវាបាទ ប sa <ditainí> <sao Four -ALLY> <saida> stand... <ptitanki> ែបនេះអូខេដាក់វាព័ស្សទៅបាទហៅរាយយ៉ាមានបាទអញ្ចឹងយើងបានស្លឹកវាបាទយើងធ្វើការគ្រុបវាគ្រុបបាទអញ្ចឹងយើងបាន structure នេះនេះអាចតងវាយើងដាក់ព័អាចតងវាទៅ បាទនេ hmm. ះយើងបាន structure បាទហើយយើងធ្វើការ copy ទៅយើងប្របល់វាដោមួយខាងនេះបាទបាទ ចឹងយើងទៅតោះបានស្លឹកឈើយើងអាចគូមេឈើថែមកដាក់វាទៅឃើញថារៀងដើមរៀងអីហើយបាទអញ្ចឹងក្រ onant តែជាការឧទាហរណ៍នៃការគូស្លឹកឈើលក្ខណៈ simple មួយទេហើយអ្នកទាំងអស់គ្នាអាចអនុវត្តទៅដោយប្រើ tool ទាំងធម្មតាដែលខ្ញុំបានបង្ហាញមិញនេះគឺ វិញនិយាយស្រួលក្នុងការគូសនៅក្នុងកម្មវិធី CorelDraw បាទសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ